តារាចម្រៀងស្រី២រូបខ្លះជាម្ចាស់ផលិតកម្មទាំងវ័យក្មេងជាការប៉တ်មកគិតមកតលពេលនេះមានតារាប្រុសស្រីជាច្រើនណាស់មកហើយដែលទទួលបានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងវិស័យសិល្បៈហើយក៏មានខ្លះទៀតក៏បានរបស់បងអាចារ្យតារាទាំងពាក់កណ្ដាលទីដែលមានមូលហេតុផ្សេងៗគ្នាក្នុងនោះតារាចម្រៀងស្រី២រូបគឺកញ្ញាលូរ៉ាមមនិងកញ្ញាចិត្តកញ្ញាណាគំ pon តែបន្តដំណើរលើវិថីសិល្បៈយ៉ាងជោគជ័យពីតារាចម្រៀង Original Song ខ្លះទៅជាលំដាប់តារាចម្រៀងផ្នែកនារីមានការគ្រប់គ្រងយ៉ាងខ្លាំងពីសํานักមហា ក្រោយពីការតាំងចំហោតារាមុំពីតារាចម្រៀងអオリジナルសងផ្នែកនារីកញ្ញាលូរ៉ាមមនិងកញ្ញាចិត្តកញ្ញាណាក៏បានក្លាយទៅជា CEO ប្រចាំផលិតកម្មផ្តខ្លួនទាំង៣ក្មេងមួយកញ្ញាលូរ៉ាមមកត់មតលពេលនេះក្នុងរយៈពេលប្រមាណ7ឆ្នាំមកហើយដែលតារាចម្រៀងលូរ៉ាមមបានដឹកជួរលបីរំដゥក្នុងឧស្សាហកម្មតន្ត្រីគេចាំថាតារាចម្រៀងរូបនេះបានបង្ហាញវត្តមានក្នុងការចេញបទចម្រៀងដំបូងរបស់ខ្លួនតាំងពីរសនៅសហរដ្ឋអាមេរិកអំឡុងឆ្នាំ2010មកម្លេះហើយបទแรกកញ្ញាទទួលបានការចាប់អរំខ្លាំងនោះគឺ Cover បទស្វារំម៉ុនឃ ក្រៅសាងកេឈ្មោះល្បៃរន្ទឺកញ្ញាល ौरा ម៉មក៏បានមកការប្រតិកម្មបារមីនិងខ្ល้ายទៅជានយោបាយប្រតិបត្តិផងដែរបច្ចុប្បន្នប្រតិកម្មបារមីគឺជាផលិតកម្មមួយដែលកំពុងឈរនៅลําดับខ្ពស់លើវិស័យសិល្បៈកម្មតន្ត្រីដែលផលិតនៅបទចម្រៀងអរិជីណលគ្រប់តម្រងពីសិល្បៈកោសិល្បៈការរីល្បៃល្បៃជាច្រើនពីរកញ្ញាចិត្តកัญចនាតារាចម្រៀងអរិជីណលសងមានដើមកំណើតមកពីខេត្តបាត់ដំបងកញ្ញាចិត្តកัญចនាបានបោះចំភិនយ៉ាងកំភកលើវិថីសិល្បៈតាំងពីឆ្នាំ2013តែបទចម្រៀងដំបូងដែលកញ្ញាទទួលបាន បច្ចុប្បន្នរាជជំនាញស្រីអាចលឹមគីតាបានយកស្តុកជំនាញរុកនេះបានសាងកេញឈ្មោះលេខរំទិលលើវិស័យជំនាញអオリジナルសក្នុងចំណោមរាជជំនាញផ្នែកនារីលើពីនេះកញ្ញាក៏បានមកកាលលទ្ធកម្មផ្ដោះខ្លួនក្នុងខ្លានជានយោបាយបប្រតិបត្តិផលិតកម្មរំដំនិងកំពុងតែបន្តដំណើរយ៉ាងជោគជ័យលើវិស័យជំនាញ